Malik Riz makong makan YouTube channel Ruhisna. Tekan dia kena mat som lagi video tu mai mutiak tak tahu cuma yang lebih tayang kena bab bab ramai bah. Jangan ikut saya kena mat tuan ni. Pakai terlebih sepatu kena kamai bah luk sili sok mandi bah pom dah kerusung obrol bah. Jangan bab bab ramai deh yang mansa min ban cuba petiah nak nong sepatu kap ni ni te. Tapi yang ban cuba petiah bah ni nak nong rung rung ke saya tidak pernah dapat sep. Tapi kawaii ban tidak semua. បាទសំទោសតែកវ័យដាក់ឈ្មោះជាបតផ្សេងក្រាន់តែបានគោរពចំនួនភៀងនិងចំណាប់ជួនច្បាស់លាស់ជាបតពាក្យ 6ក្រៅពីរឿងរៀងគេបតនេះយើងឃើញមានប្រើនៅក្នុងរឿងរតនាភងដោយដាក់ឈ្មោះចំជាបតពាក្យ 6តែម្ដងបាទអ្នកក្នុងនេះខ្ញុំនឹងលើកយកចំណុចបួនគឺរបស់កាបចំណាប់ជួនចង្វាក់និងបរិយាកាសបង្ហាញបាទអញ្ចឹងបងប្អូនអាចខាត់ពេលសូមមើលរបស់កាបរបស់គេទៅគឺក្នុង 1 ឃ្លាមាន 4 បាទសំទោសក្នុង 1 លំបាស់មាន 4 ឃ្លា ក្នុងគ្លាមួយមួយគឺមានប្រាំមួយព្រៀងទាំងអស់បាទនេះគឺជារឿងចំណុចដែលយើងគឺសង្កេតគឺក្នុងតាងបាទអញ្ចឹងយើងអាចបញ្ចូលចំណាប់ជួននេះបានគឺតាជួនគឺយើងមាន 2 គឺជួនក្នុងវគ្គនិងជួនឆ្លងវគ្គឥឡូវខ្ញុំសូមរៀបរាប់អំពីជួនក្នុងវគ្គសិនអញ្ចឹងមើលតាមក្នុងតាងហើយសាកល្បងបញ្ចូលអស់គ្នាបាទអញ្ចឹងព្រៀងទី 6នៃឃ្លាទី 1 ជួននិងព្រៀងទី 2 ជាងទី 4នៃឃ្លាទី 2ហើយព្រៀងទី 6នៃឃ្លាទី 2ជួននឹងព្រៀងទី 6នៃឃ្លាទី 3ហើយមកជួននឹងព្រៀងទី 2ឬព្រៀងទី 4នៃឃ្លាទី 4បាទអញ្ចឹងបើយើងយកព្រៀងជួនព្រៀងទី 2យើងជួនព្រៀងទី 2សតទៅតែបើយើងចង់ជួនព្រៀងទី 4ជួននឹងព្រៀងទី 4សតទៅបាទនេះគឺជួនក្នុងវគ្គតែពេលជួនឆ្លងវគ្គគឺយើងយកជួនចង្ក្រោយបាទគឺព្រៀងទី 6នៃឃ្លាទី 4ក្នុងវគ្គទី 1 ឬក៏វគ្គខាងដើមនឹងជួននឹងព្រៀងទី 6នៃឃ្លាទី 2ក្នុងវគ្គទី 2ឬក៏វគ្គបន្ទាប់បាទអញ្ចឹងយើងមើលតាមគ្រូតាងទៅបើសិនជាបងប្អូនឬក៏ប្រិមិត្តចង់តែងបទពី 6នេះសូមកុំភ្លេចកត់ទៅលើការជួនឆ្លងវគ្គផងបាទរក្សាបានត្រឹមត្រូវទេបាទនេះឧទាហរណ៍របស់យើងគេសួរឈ្មោះយើងលីណាមេតាបៃតាផៅផងយើបើយើងពុំប្រាប់ឡើយហងក្រែងគេពុំអស់សង្ស័យបាទ អញ្ចឹងតាមការសម្គាល់បត់នេះក៏វៃខ្លះពុំបានយកព្រៀងទី 6នៃឃ្លាទី 3ជួននឹងព្រៀងទី 2ឬទី 4នៃឃ្លាទី 4ទេបាទអញ្ចឹងវាអាចមានចឹងដែរណាអញ្ចឹងឃើញវាអាចមានចឹងគឺតាមរឿងរាមកេរ្តិ៍ខ្សែចិត្ត 8តំព័រទី 23បានលើកឡើងដែរណាបាទអញ្ចឹងគេមើលណាគេសួរឈ្មោះយើងនេះណាអញ្ចឹងណាជួននឹងដានៅក្នុងពាក្យបៃតាគឺមានចឹងដាបាទចឹងត្រូវទី 4ជួនហើយ ផៅផងជឹងផងបាទផងជួននឹងហងនៅព្រៀងទី 6នៃឃ្លាទី 3បាទអញ្ចឹងមានថាឡើយនេះគឺមានឃើញជួនទេឡើយព្រៀងទី 4នឹងឬក៏ទី 2នៃឃ្លាទី 4ដាក់ឃើញមានជួនទេអញ្ចឹងឆ្លងវគ្គកំភ្លេចណាគឺយើងសរសៃក្រែងគេពុំអស់សង្ស័យអញ្ចឹងឡើយសង្ស័យមានព្រៀងស័យចុងក្រោយហ្នឹងគឺព្រៀងទី 6នៃឃ្លាទី 4ណាជួននឹងព្រៀងទី 6នៃឃ្លាទី 2ក្នុងវគ្គបន្ទាប់នោះវគ្គទី 2ហ្នឹងគឺយើង យើងយល់យើងនេះលោកពេកក្រៃអញ្ចឹងក្រៃជួននឹងខ្សែហើយមកជួននឹងដៃបាទនេះគឺជួនក្នុងវគ្គនឹងឆ្លងវគ្គឯងបាទឥឡូវយើងមើលកំណត់តាគេដងទៀតមកនេះគេសង្ខេបឡើងវិញជួនក្នុងវគ្គគឺព្រៀងទី 6នៃឃ្លាទី 1ជួននឹងព្រៀងទី 4នៃឃ្លាទី 2ព្រៀងទី 6នៃឃ្លាទី 2ជួននឹងព្រៀងទី 6នៃឃ្លាទី 3បាទអញ្ចឹងជួនឆ្លងរបស់ឬឆ្លងវគ្គ ព្រៀងទី 6នៃឃ្លាទី 4នុងរបស់ទី 1ឬក្នុងវគ្គទី 1ជួននឹងព្រៀងទី 6នៃឃ្លាទី 2ក្នុងរបស់ទី 2បាទនេះគឺជួនឆ្លងរបស់ឬឆ្លងវគ្គអញ្ចឹងចំណុចកគឺចង្វាក់បទនេះគឺចំណុចសំឡេងលើព្រៀងទី 2និងទី 4របស់ឃ្លាបាទបរិយាកាសអញ្ចឹងបរិយាកាសតើបទនេះគឺប្រើនៅពេលណាអញ្ចឹងបទនេះគេយកទៅប្រើបានគ្រប់បរិយាកាសទាំងអស់បាទនេះបទពាក្យ 6 បាទអញ្ចឹងការបញ្ចូលពាក្យបទពាក្យ 6នេះខ្ញុំសូមបញ្ចប់តែត្រឹមនេះបើសិនជាបងប្អូនមានចំណុចណាមិនយល់ឬក៏សង្ស័យឬក៏ឆ្ងល់អាចសរសេរជា comment ក្នុងក្រោម video នេះបានតែសូមកុំភ្លេចអនុវត្តនិងហាត់តែងបានច្រើនដងផងដើម្បីឲ្យការរៀនសូត្ររបស់យើងនឹងកាន់តែយល់និងច្បាស់លាស់បាទហើយក្នុងឱកាសនៃការសម្រាកមុនពីសមាការនេះសូមបងប្អូនសន្និសីទប្រឹងប្រែងសូមបន្ថែមផងកុំជប់ កុំមកចំណាយពេលវេលាអភិយោទាក់ទងជាមួយនឹងការប្រើប្រាស់ទូរស័ព្ទឬក៏មើលវីដេអូច្រើនបាទជាពេលរៀនបានច្រើនទៅគឺវាមានប្រយោជន៍បាទអញ្ចឹងជាចុងក្រោយសូមអរគុណសូមជូនពរមានសុខភាពល្អបាទ